ព័ត៌មាននៅក្នុងប្រទេសដែលខ្ញុំបាទចាំមកជំរាបជូនប្រិមិត្តជាបន្តបន្ទាប់ទៅទីនេះដែរគឺតកតងទៅនឹងសម្ភារៈជាជីកសិកម្មនិងប្រព័ន្ធស្រោចស្រពត្រូវបានអគ្គនាយកការរងនៃក្រសួងរុក្ខាប្រមាញ់និងនេសាទផ្ដល់ជូនដល់កសិករសហករដាំបន្លែសម្រាប់គម្រោងជំរុញផលិតកម្មស្បៀងឆ្នាំ2017កញ្ញាច័ន្ទផល្លឿនអគ្គនាយកការរងនៃអគ្គនាយកដ្ឋានកសិកម្មនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទជាប្រធានគម្រោងជំរុញផលិតកម្មស្បៀងរួមដំណើរដោយថ្នាក់ដឹកនាំនាយកដ្ឋានជំនាញក្រមអវ៉ាន់បានអញ្ជើញចូលរួមក្នុងពិធីប្រគល់សម្ភារៈជីកសិកម្មនិងប្រព័ន្ធស្រោចស្រពដល់កសិករសហការដាំដុះបន្លែរបស់គម្រោងជំរុញផលិតកម្មស្បៀងមានប្រសាសន៍លើកឡើងនៅឱកាសនោះកញ្ញាបណ្ឌិតច័ន្ទផល្លឿនគូសបញ្ជាក់ថាការប្រគល់សម្ភារៈជីកសិកម្មនិងប្រព័ន្ធស្រោចស្រពដល់កសិករគោលដៅគឺមានគោលបំណងសម្រាប់ឲ្យបាននៅការប្រកួតប្រជែងនិងការកើនឡើងប្រកបដោយនិរន្តរភាពនៃការផលិតពូជស្រូវក្រអូបនិងប្រភេទពូជបន្លែជ្រើសរើសមួយចំនួនដើម្បីធ្វើការជំនួសការនាំចូលម្យ៉ាងទៀតបន្លែនាំចូលទាំងនេះពុំបានឆ្លងកាត់ការត្រួតពិនិត្យភូតគាមអនាម័យត្រឹមត្រូវដែលធ្វើឲ្យបន្លែមិនមានសុវត្ថិភាពនិងប៉ះពាល់ដល់សុខភាពប្រជាប្រដ្ឋកម្ពុជាទន្ទឹមជាមួយគ្នានេះដែរការផលិតពូជស្រូវសុទ្ធសម្រាប់ផលិតកម្មនិងកែច្នៃពិសេសពូជស្រូវក្រអូបដែលមានតម្រូវការខ្ពស់លើទីផ្សារនាំចេញក៏នៅមានកម្រិតនៅឡើយជាមួយគ្នានេះដែរគម្រោងនេះឧបត្ថម្ភថវិកាដោយរាជរដ្ឋាភិបាលកម្ពុជាសម្រាប់ការអនុវត្តការងាររយៈពេល3ឆ្នាំបន្តពីឆ្នាំ2016ដល់ឆ្នាំ2019នៅក្នុងខេត្តកោដៅចំនួន11គឺខេត្តកំពង់ធំសៀមរាបបាត់ដំបងពោធិ៍សាត់កំពង់ចាមត្បូងឃ្មុំព្រៃវែងកំពង់ស្ពឺនិងខេត្តកំពង់ឆ្នាំងក្នុងនោះខេត្តកោដៅសម្រាប់សង្វាក់ផលិតកម្មដំណាំបន្លែមាន8ខេត្តគឺសៀមរាបបាត់ដំបងពោធិ៍សាត់កំពង់ចាមត្បូងឃ្មុំកណ្ដាលព្រៃវែងសម្រាប់ផ្គត់ផ្គង់ទីផ្សារបោះដុំធំៗដូចជាផ្សារដាំកោផ្សារអ្នកមាសផ្សារសៀមរាបផ្សារសួងនិងផ្សារផ្សេងៗទៀតនៅក្នុងខេត្តកញ្ញាបណ្ឌិតច័ន្ទផល្លឿនមានប្រសាសន៍បន្តទៀតថាគោលបំណងសំខាន់របស់គម្រោងគឺធ្វើឲ្យតម្លៃមានភាពប្រកួតប្រជែងមានគុណភាពប្រសើរជាងមុននៅមានសមត្ថភាពប្រសើរជាងមុនទន្ទឹមជាមួយគ្នានេះដែរគម្រោងនឹងសហការជាមួយមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកោដៅស្ថានីយ៍ផលិតពូជសហគមន៍កសិកម្មផលិតពូជចំនួន60សហគមន៍ផលិតស្រូវចំណីចំនួន200សហគមន៍កសិករផលិតបន្លែខ្នាតមធ្យមចំនួន200គ្រួសារកសិករផលិតបន្លែខ្នាតធំចំនួន60គ្រួសារក្នុងនោះដោយជ្រើសរើសនិងគ្រប់គ្រងជាចម្បងដល់សហគមន៍ឬកសិករដែលមានសក្តានុពលស្រាប់តែប៉ុណ្ណោះអ្នកផ្គត់ផ្គង់ធាតុចូលរោងម៉ាស៊ីនស្រូវនិងភាគីពាក់ព័ន្ធដទៃទៀតក្នុងខ្សែសង្វាក់ផលិតកម្មទិសដៅរបស់គម្រោងគឺសម្ដៅបង្កើនពូជស្រូវក្រអូបឲ្យបាន 15,000 តោនក្នុងមួយឆ្នាំក្នុងឆ្នាំ2019ក្នុងនោះពូជស្រូវផ្ការំដួលចំនួន 7,000 តោនពូជស្រូវសានក្រអូបសូម៉ាលីស្រាលនិងពូជស្រូវដតៃទៀតចំនួន 8,000 តោនផលិតបន្លែសុវត្ថិភាពឲ្យបាន 60,000 តោនក្នុងមួយឆ្នាំពង្រឹងពិពិធកម្មដំណាំសំខាន់ៗនិងពង្រីកភាពជាដៃគូក្នុងការអនុវត្តគម្រោងក្នុងចំណោមដៃគូអភិវឌ្ឍន៍នានាសូមបញ្ជាក់ថាការប្រគល់សម្ភារៈជីកសិកម្មនិងប្រព័ន្ធស្រោចស្រពគឺចំនួន7ខេត្តកោដៅផ្ដើមចេញពីខេត្តព្រៃវែងត្បូងឃ្មុំកំពង់ចាមកំពង់ធំសៀមរាបបាត់ដំបងនិងខេត្តពោធិ៍សាត់សរុបចំនួន820គ្រួសារ